មកការប្រាក់លៀនពីខារបាលបានទៅលើទៅឲ្យលោកពេជ្រកាប់ខ្ញុំជឿជាក់ថាប្រិយមិត្តដែលកំពុងតាមដានទស្សនានៅអាខានក៏មានការយល់ឃើញមិនខុសខុសគ្នាដែរដូច្នេះជ័យជំនះបានទៅលើបង្គោល